មើកូនបើនៅសៀមរាបម្ដងញាក់សាច់អូទៅទៅកុំសំអោនេះចាប់បងនំមិនកែនេះមកចាក់វាប្រាស់នេះគុកគុកបាត់នេះបាត់ទៅនំវាហីកែបមែនទឹកចាប់ចាប់មិនទឹកប្រងបងណៃចាក់ដាក់មើលមើលប៉ះវាវាគេអូលូតលូតបាត់ឡើយលូតបាត់ឡើយលូតបាត់ឡើយអូបាត់ជើងផ្ទះយូរឡាយជើងមួយជើងហ្នឹងដល់ហាតុំលឿននេះកពីវាប៉ប៉ិនណាស់ហីអូលឿនចកទៅទៅទៅប៊ុំយកអីធ្វើកណៅជ្រៅនេះនេះនេះចាក់ទឺតទឺតចាក់បាសាច់វាយាយាយកធ្វើកណៅនេះនេះអីនឹងអីទៀតអាយយមកដាក់គូតមកដាក់គូតដល់ដាក់ទៅលើកនំលើកអីចឹងអីអើយបាយគ្នាហត់ដៃអីមិនដឹងអត់បានណាមែននេះមិនចង់ចាំទីនេះរំកាយមិនដឹងអត់បានណាធំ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 ស៊ីអូមកឈើគេខ្នែងខាងលើទៀតណាតែតាក់ក្បាលឯងនោះកែបនោះនោះបងកែអាខ្លាញ់ទៀតទៅទឹកតែពីទៅណាកាន់ទៀតអើយជឿកអើអាយអត់ថាអត់ទេនោះនេះកាត់ថាទៅអូឡោអូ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 ចាំមកអូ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 ដល់ហើយបាត់វាអូហឺថាទុំធ្វើម៉េចទៀតដៃបាត់ហើយដៃខ្ញុំដងអូអូអូកែធំកែធំបានតែប៉ែប៉ែឲ្យលូអត់ដល់ជីកវាធំនឹងជីករីករីកវាចឹងអូថោកណាអូបណ្ដាបោហាក់ដៅអូវ៉ាខំម្ល៉េះអីកូនអ្នកសាយ